ការឃុបឃិតចាប់ព្រះយេស៊ូវនៅពីថ្ងៃមុនបុណ្យចម្លងនិងបុណ្យនំប៉ាំងអត់មេក្រុមនាយកបូជាចារ្យនិងពួកបណ្ឌិតខាងវិន័យនាំគ្នារកមធ្យោបាយដើម្បីចាប់ព្រះយេស៊ូវដោយកលល្បិចយកទៅធ្វើគុតប៉ុន្តែគេនិយាយគ្នាថាកុំចាប់ក្នុងពេលបុណ្យនេះឡើយក្រែងកាត់ចលាចលក្នុងចំណោមប្រជាជនស្ត្រីម្នាក់ចាក់ប្រេងលើសេរសាព្រះយេស៊ូវព្រះយេស៊ូវគង់នៅភូមិបេថានីក្នុងផ្ទះបរិសម្នាក់ឈ្មោះស៊ីម៉ូនជាមនុស្សឃ្លងពេលព្រះអង្គកំពុងសោយព្រះស្ងោយមានស្ត្រីម្នាក់ចូលមកទាំងកាន់ដបថ្មកែវផងនៅក្នុងដបនោះមានប្រេងទេពិរុសុទ្ធដ៏មានតម្លៃលើសលប់នាងបំបែកដបថ្មកែវហើយចាក់ប្រេងក្រអូបលើព្រះសេរសារបស់ព្រះយេស៊ូវមានអ្នកខ្លះនៅទីនោះទាស់ចិត្តយ៉ាងខ្លាំងគេនិយាយគ្នាថាមិនដេចក៏ខ្ជះខ្ជាយប្រេងក្រអូបដូច្នេះបើយកប្រេងនេះទៅលក់មុខជាបានប្រាក់ជាង300ដួងហើយចែកទានដល់ជនក្រីក្រវិញអ្នកទាំងនោះខឹងនឹងនាងណាស់ព្រះយេស៊ូវមានព្រះបន្ទូលថាទុកឲ្យនាងធ្វើតាមចិត្តនាងទៅហេតុអ្វីបានជារករឿងនាងនាងបានធ្វើអំពើដ៏ល្អចំពោះខ្ញុំអ្នករាល់គ្នាមានអ្នកក្រីក្រនៅជាមួយរហូតអ្នករាល់គ្នាអាចធ្វើទានដល់គេតាមតែចិត្តអ្នករាល់គ្នាចង់រីឯខ្ញុំវិញខ្ញុំមិននៅជាមួយអ្នករាល់គ្នារហូតទេស្ត្រីនេះបានធ្វើតាមសមត្ថភាពរបស់នាងគឺនាងលាបប្រេងក្រអូបលើរូបកាយខ្ញុំទុកជាមុនសម្រាប់យកទៅបញ្ចុះក្នុងភ្នំខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថានៅគ្រប់ទីកន្លែងក្នុងពិភពលោកទាំងមូលកាលណាគេប្រកាសដំណឹងល្អគេក៏នឹងដំណាលអំពីកិច្ចការដែលនាងបានធ្វើនេះដែរដើម្បីរំលឹកអំពីនាងយូដាសអ៊ីស្ការីយ៉ុតបុត្រព្រះយេស៊ូវយូដាសអ៊ីស្ការីយ៉ុតជាសាវកម្នាក់ក្នុងក្រុម12រូបបានទៅជួបពួកនាយកបូជាចារ្យដើម្បីគិតគូរនាំគេទៅចាប់ព្រះយេស៊ូវកាលអ្នកទាំងនោះស្ដាប់ពាក្យយូដាសនិយាយគេសប្បាយចិត្តណាស់ហើយសន្យាថានឹងឲ្យប្រាក់គាត់យូដាសក៏រកឱកាសល្អដើម្បីនាំគេទៅចាប់ព្រះអង្គព្រះយេស៊ូវធ្វើពិធីបុណ្យចម្លងជាមួយពួកសាវកនៅថ្ងៃដំបូងនៃពិធីបុណ្យនំប៉័ងអត់មេជាថ្ងៃដែលគេត្រូវសម្លាប់កូនជាមធ្វើយ៉ាញ់បូជាសម្រាប់បុណ្យចម្លងពួកសាវកទូលសួរព្រះយេស៊ូវថាតើព្រះគ្រូចង់ឲ្យយើងខ្ញុំរៀបចំពិធីជប់លៀងជូនក្នុងឱកាសបុណ្យចម្លងនៅកន្លែងណាព្រះអង្គចាត់សាវក2រូបឲ្យទៅដោយមានព្រះបន្ទូលថាចូលអ្នកទៅទីក្រុងអ្នកនឹងជួបបរិសម្នាក់លីក្អមទឹកចូលដើរតាមគាត់ទៅគាត់ចូលផ្ទះណាអ្នកត្រូវនិយាយទៅម្ចាស់ផ្ទះនោះថាលោកគ្រូមានប្រសាសន៍ថាបន្ទប់ដែលខ្ញុំនឹងត្រូវជប់លៀងជាមួយពួកសិស្សក្នុងពេលបន់ចំឡងនៅឯណាម្ចាស់ផ្ទះនឹងបង្ហាញបន្ទប់មួយយ៉ាងធំនៅជាន់ខាងលើដែលមានប្រដាប់ប្រដាសពគ្រប់រៀបចំជាស្រេចចូលរៀបចំម្ហូបអាហារសម្រាប់យើងនៅក្នុងបន្ទប់នោះចុះសាវកទាំងពីរក៏ចេញទៅលុះដល់ទីក្រុងគេបានឃើញដូចព្រះយេស៊ូវមានព្រះបន្ទូលប្រាប់មែន
គេក៏រៀបចំម្ហូបអាហារសម្រាប់បុណ្យចំឡងលុះដល់ល្ងាចព្រះអង្គយាងមកដល់ជាមួយសាវកទាំង12រូបនៅពេលព្រះយេស៊ូវរួមតុសោយព្រះស្ងោជាមួយពួកសាវកព្រះអង្គមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យបានដឹងច្បាស់ថាក្នុងចំណោមអ្នករាល់គ្នាដែលបរិភោគជាមួយខ្ញុំមានម្នាក់នឹងនាំគេមកចាប់ខ្ញុំពួកសាវកព្រួយចិត្តក្រៃលែងគេទូលសួរព្រះអង្គបន្តបន្ទាប់គ្នាថាតើទូលបង្គំឬព្រះអង្គមានព្រះបន្ទូលទៅគេថាគឺម្នាក់ក្នុងចំណោមអ្នកទាំង12ដែលកំពុងជ្រលក់នំប៉័ងក្នុងចានជាមួយខ្ញុំនេះហើយបុត្រមនុស្សត្រូវតែស្លាប់ដូចមានចែងទុកក្នុងគម្ពីរអំពីលោកស្រាប់ហើយប៉ុន្តែអ្នកដែលនាំគេមកចាប់បុត្រមនុស្សនឹងត្រូវវេទនាជាមិនខានចំពោះអ្នកនោះបើមិនបានកើតមកទេទើបប្រសើរជាងពិធីជប់លៀងចុងក្រោយបំផុតនៅពេលកំពុងបរិភោគព្រះយេស៊ូវយកនំប៉័ងមកកាន់ព្រះអង្គសរសើរដំកើងព្រះជាម្ចាស់ហើយកាច់ប្រទានឲ្យគេទាំងមានព្រះបន្ទូលថាសូមពិសារចុះនេះជារូបកាយរបស់ខ្ញុំបន្ទាប់មកព្រះអង្គយកពែងមកកាន់អព្រះគុណព្រះជាម្ចាស់រួចប្រទានឲ្យពួកសាវកពួកសាវកក៏បរិភោគទាំងអស់គ្នាព្រះអង្គមានព្រះបន្ទូលទៅគេថានេះជាលោហិតរបស់ខ្ញុំគឺលោហិតនៃសម្ព័ន្ធមេត្រីដែលត្រូវបង្ហូរសម្រាប់មនុស្សទាំងអស់ខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាខ្ញុំនឹងមិនពិសាស្រាទំពាំងបាយជូរទៀតឡើយរហូតដល់ថ្ងៃដែលខ្ញុំនឹងពិសាស្រាទំពាំងបាយជូរថ្មីនៅក្នុងព្រះរាជព្រះជាម្ចាស់ក្រោយពីបានច្រៀងទំនុកដំកើងរួចហើយព្រះយេស៊ូវយាងឆ្ពោះទៅភ្នំដើមអូលីវជាមួយពួកសាវកព្រះយេស៊ូវមានព្រះបន្ទូលអំពីលោកពេត្រុសបដិសេធមិនទទួលស្គាល់ព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាអ្នកទាំងអស់គ្នានឹងបោះបង់ខ្ញុំចោលត្បិតមានចែងទុកមកថាយើងនឹងវាយសម្លាប់គង់វាលហើយជាមនឹងត្រៃខ្ចាត់ខ្ចាយក៏ប៉ុន្តែក្រោយពេលខ្ញុំមានជីវិតរស់ឡើងវិញខ្ញុំនឹងទៅស្រុកកាលីលេមុនអ្នករាល់គ្នាលោកពេត្រុសទូលព្រះអង្គថាទោះបីអ្នកឯទៀតឯទៀតបោះបង់ព្រះអង្គចោលក៏ដោយក៏ទូលបង្គំមិនបោះបង់ចោលព្រះអង្គជាដាច់ខាតព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំសូមប្រាប់ឲ្យអ្នកដឹងច្បាស់ថានៅយប់នេះឯងមុនមន់រងាវពីរដងអ្នកនឹងបដិសេធ3ដងថាមិនស្គាល់ខ្ញុំប៉ុន្តែលោកពេត្រុសប្រកែករឹតតែខ្លាំងឡើងថាទោះបីទូលបង្គំត្រូវស្លាប់ជាមួយព្រះអង្គក៏ដោយក៏ទូលបង្គំមិនបដិសេធថាមិនស្គាល់ព្រះអង្គជាដាច់ខាតសាវកឯទៀតឯទៀតក៏ទូលព្រះអង្គដូចលោកសេឡាដែរព្រះយេស៊ូវអធិដ្ឋាននៅក្នុងសួនហេតសេម៉ានីព្រះអង្គជៀងទៅដល់កន្លែងមួយឈ្មោះកេតសេម៉ានីជាមួយពួកសាវកព្រះអង្គមានព្រះបន្ទូលថាចូលអ្នករាល់គ្នាអង្គុយនៅទីនេះហើយចាំខ្ញុំអធិដ្ឋានសិន
ព្រះអង្គនាំលោកពេត្រុសលោកយ៉ាកុបនិងលោកយ៉ូហានទៅជាមួយពេលនោះព្រះអង្គចាប់ផ្ដើមភ័យតក់ស្លុតព្រមទាំងចុកចាប់អន្ទះសាពុនប្រមាណព្រះអង្គមានព្រះបន្ទូលទៅកាន់អ្នកទាំង៣ថាខ្ញុំព្រួយចិត្តយ៉ាងខ្លាំងស្ទើរតែស្លាប់អ្នករាល់គ្នានៅទីនេះសិនហើយចូលប្រុងស្មារតីព្រះអង្គយាងទៅមុខបន្តិចក្រាបចុះដល់ដីទូលអង្វរសូមឲ្យទុកលំបាកនេះចេញឆ្ងាយពីព្រះអង្គទៅបើសិនជាអាចកន្លងផុតទៅបានព្រះអង្គទូលថាអប្បាឱព្រះបិតាអើយព្រះអង្គអាចសម្រេចគ្រប់កិច្ចការទាំងអស់បានសូមដកយកពេញនៃទុកលំបាកនេះចេញឲ្យឆ្ងាយពីទូលបង្គំទៅប៉ុន្តែសូមកុំតាមបំណងចិត្តទូលបង្គំឡើយគឺសូមឲ្យបានសម្រេចតាមព្រះហឫទ័យព្រះអង្គវិញព្រះអង្គយាងទៅរកពួកសាវកឃើញគេកំពុងតែដេកលក់ព្រះអង្គមានព្រះបន្ទូលទៅលោកពេត្រុសថាស៊ីម៉ូនអើយម្ដេចក៏អ្នកដេកលក់ដូច្នេះអ្នកនៅស៊ូទ្រាំប្រុងស្មារតីសូមបីតែមួយម៉ោងក៏មិនបានដែរឬចូលប្រុងស្មារតីហើយអធិដ្ឋានកុំឲ្យចាញ់ការលបួងវិញ្ញាណរបស់មនុស្សប្រុងប្រៀបជាស្រេចមែនប៉ុន្តែខ្លួនគេនៅខ្សោយទេព្រះអង្គយាងចេញទៅឆ្ងាយពីគេសាជាថ្មីហើយទូលអង្វរដោយប្រើពាក្យដដែលព្រះអង្គវិលត្រឡប់មករកពួកសាវកម្ដងទៀតឃើញគេដេកលក់ត្បិតគេងងុយពេកបើកភ្នែកមិនរួចមិនដឹងទូលព្រះអង្គដោយម្ដេចព្រះយេស៊ូវវិលមករកគេជាលើកទី3មានព្រះបន្ទូលទៅគេថាអ្នករាល់គ្នានៅតែដេកលក់អ្នករាល់គ្នាសម្រាកដល់អង្ការទៀតប៉ុណ្ណឹងល្មមហើយឥឡូវនេះពេលកំណត់មកដល់ហើយបុត្រមនុស្សត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃរបស់មនុស្សបាបចូលក្រោកឡើងយើងនាំគ្នាទៅត្បិតអ្នកដែលនាំគេមកចាប់ខ្ញុំជិតដល់ហើយគេចាប់ព្រះយេស៊ូវព្រះអង្គកំពុងតែមានព្រះបន្ទូលនៅឡើយស្រាប់តែយូដាសជាសាវកម្នាក់ក្នុងចំណោមសាវកទាំង12រូបមកដល់ដោយមានបណ្ដាជនមួយក្រុមកាន់ដាវកាន់ដំបងមកជាមួយផងពួកនាយកបូជាចារ្យពួកបណ្ឌិតខាងវិន័យនិងពួកព្រឹទ្ធាចារ្យបានចាត់អ្នកទាំងនោះឲ្យមកយូដាសដែលនាំគេមកចាប់ព្រះយេស៊ូវបានសន្មតជាមួយអ្នកទាំងនោះនៅសញ្ញាមួយថាខ្ញុំថើបអ្នកណាគឺអ្នកនោះហើយសូមចាប់គាត់នាំយកទៅដោយប្រយ័ត្នប្រយែងឲ្យមែនទេកាលមកដល់ភ្លាមយូដាសដើរតម្រង់មករកព្រះយេស៊ូវពោលថាលោកគ្រូរួចគាត់ថើបព្រះអង្គពួកគេនាំគ្នាចាប់ព្រះយេស៊ូវមានម្នាក់ដែលនៅទីនោះហូតដាវកាប់អ្នកបម្រើរបស់មហាបូជាចារ្យដាច់ស្លឹកត្រចៀកម្ខាងព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំជាចៅព្រៃឬបានជាអស់លោកកាន់ដាវកាន់ដំបងមកចាប់ខ្ញុំដូច្នេះជារៀងរាល់ថ្ងៃខ្ញុំនៅក្នុងព្រះវិហារជាមួយអស់លោកទាំងបង្រៀនផងតែអស់លោកពុំបានចាប់ខ្ញុំទេការទាំងនេះកើតឡើង
ដើម្បីឲ្យបានស្របតាមសេចក្តីដែលមានចែងទុកក្នុងគម្ពីរពេលនោះពួកសាវកបោះបង់ព្រះយេស៊ូវចោលហើយរត់បាត់អស់ទៅមានកំឡោះម្នាក់ដែលបានទៅតាមព្រះអង្គមានតែសំពត់មួយផ្ទាំងបិទបាំងកាយប៉ុណ្ណោះគេបានចាប់គាត់ដែរតែគាត់ចោលសំពត់រត់ទៅខ្លួនទៅទេព្រះយេស៊ូវនៅមុខក្រុមប្រឹក្សាជាន់ខ្ពស់គេបណ្ដើរព្រះយេស៊ូវនាំយកទៅដល់ដំណាក់របស់លោកមហាបូជាចារ្យពួកនាយកបូជាចារ្យពួកព្រឹទ្ធាចារ្យនិងពួកបណ្ឌិតខាងវិន័យមកជួបជុំទាំងអស់គ្នានៅទីនោះលោកពេត្រុសដើរតាមព្រះអង្គពីចម្ងាយរហូតដល់ខាងក្នុងទីធ្លាដំណាក់មហាបូជាចារ្យហើយអង្គុយអាំងភ្លើងជាមួយកងរក្សាព្រះវិហារពួកនាយកបូជាចារ្យនិងក្រុមប្រឹក្សាជាន់ខ្ពស់ទាំងមូលនាំគ្នារកពាក្យចោទប្រកាន់ព្រះយេស៊ូវដើម្បីកាត់ទោសប្រហារជីវិតព្រះអង្គតែរកមិនបានសោះមនុស្សជាច្រើនបានប្រឌិតរឿងคล้ายคล้ายចោទប្រកាន់ព្រះអង្គប៉ុន្តែពាក្យចោទទាំងនោះមិនស្របគ្នាឡើយមានអ្នកខ្លះក្រោកឈរឡើងពោលរឿងคล้ายคล้ายចោទប្រកាន់ព្រះអង្គថាយើងបានឮអ្នកនេះពោលថាខ្ញុំនឹងរុះព្រះវិហារដែលសង់ឡើងដោយដៃមនុស្សចោលហើយក្នុងរយៈ3ថ្ងៃខ្ញុំនឹងសង់ព្រះវិហារមួយផ្សេងទៀតដែលមិនមែនសង់ដោយដៃមនុស្សទេប៉ុន្តែទោះបីក្នុងរឿងនេះក៏ដោយក៏ពាក្យរបស់គេនៅតែពំស្របគ្នាដដែលពេលនោះលោកមហាបូជាចារ្យក្រោកឈរឡើងនៅមុខក្រុមប្រឹក្សាជាន់ខ្ពស់សួរព្រះយេស៊ូវថាម្ដេចក៏អ្នកមិនឆ្លើយនឹងពាក្យចោទប្រកាន់របស់លោកទាំងនេះព្រះយេស៊ូវនៅស្ងៀមពុំឆ្លើយតបតល់តែសោះលោកមហាបូជាចារ្យសួរព្រះអង្គម្ដងទៀតថាតើអ្នកពិតជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះដែលយើងសរសើរដំកើងមែនឬព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថាមែនគឺខ្ញុំនឹងហើយអស់លោកនឹងឃើញបុត្រមនុស្សគង់នៅខាងស្ដាំព្រះដ៏មានឫទ្ធានុភាពហើយនឹងយាងមកជាមួយពពកនៅលើមេឃលោកមហាបូជាចារ្យឮដូច្នេះក៏ហែកអាវរបស់លោកហើយមានប្រសាសន៍ថាយើងមិនបាច់រកស័ក្តិសិទ្ធិឯណាទៀតទេអស់លោកឬជននេះពោលពាក្យប្រមាថព្រះជាម្ចាស់ស្រាប់ហើយតើអស់លោកគិតដូចម្ដេចគេបានសម្រេចចិត្តទាំងអស់គ្នាកាត់ទោសប្រហារជីវិតព្រះយេស៊ូវអ្នកខ្លះនាំគ្នាស្ដោះទឹកមាត់ដាក់ព្រះអង្គធ្វើគេក្រព្រះភ័ក្រព្រះអង្គវាយតបព្រះអង្គហើយសួរថាទាយមើលកងរក្សាព្រះវិហារយកព្រះយេស៊ូវមកផ្ទះកំភ្លៀងលោកពេត្រុសបដិសេធថាមិនស្គាល់ព្រះយេស៊ូវពេលលោកពេត្រុសនៅក្នុងទីធ្លាមានស្ត្រីបម្រើម្នាក់របស់លោកមហាបូជាចារ្យមកដល់នាងឃើញលោកពេត្រុសកំពុងអាំងភ្លើងក៏សម្លឹងមើលមកគាត់ឲ្យបានច្បាស់រួចពោលថាអ្នកឯងក៏ជាបព្វពួករបស់យេស៊ូវជាអ្នកភូមិណាសារ៉ែតដែរ
ប៉ុន្តែលោកប្រកែកឡើងថាខ្ញុំមិនដឹងទេខ្ញុំមិនយល់ថានាងចង់និយាយអំពីរឿងអ្វីឡើយលោកពេត្រុសក៏ចេញពីទីនោះឆ្ពោះទៅខ្លោងទ្វារខាងក្រៅពេលនោះមាន់រងាវឡើងស្ត្រីបំរើឃើញលោកពេត្រុសក៏ប្រាប់អស់អ្នកដែលនៅទីនោះម្ដងទៀតថាអ្នកនេះជាប៉ពួកគេដែរលោកពេត្រុសប្រកែកសារជាថ្មីបន្តិចក្រោយមកអស់អ្នកដែលនៅទីនោះនិយាយទៅលោកពេត្រុសទៀតថាអ្នកឯងប្រកាសជាប៉ពួកអ្នកទាំងនោះមែនព្រោះអ្នកឯងជាអ្នកស្រុកកាលីលេដូចគ្នាលោកពេត្រុសក៏និយាយឡើងថាបើខ្ញុំកុហកសូមឲ្យព្រះជាម្ចាស់ដាក់ទោសខ្ញុំចុះខ្ញុំសូមស្បត់ថាខ្ញុំមិនដែលស្គាល់អ្នកនោះទាល់តែសោះភ្លាមនោះមាន់រងាវឡើងជាលើកទី2លោកពេត្រុសក៏នឹកឃើញព្រះបន្ទូលរបស់ព្រះយេស៊ូវដែលថាមុនមាន់រងាវ2ដងអ្នកនឹងបដិសេធ3ដងថាមិនស្គាល់ខ្ញុំគាត់ក៏ត្រហោយំព្រះយេស៊ូវនៅមុខលោកពីឡាតលុះប្រលឹមឡើងពួកនាយកបូជាចារ្យប្រជុំគ្នាជាមួយពួកព្រឹទ្ធាចារ្យពួកបណ្ឌិតខាងវិន័យនិងក្រុមប្រឹក្សាជាន់ខ្ពស់ទាំងមូលគេបានចងព្រះយេស៊ូវហើយបញ្ជូនព្រះអង្គទៅលោកពីឡាតលោកពីឡាតសួរព្រះអង្គថាតើអ្នកជាស្ដេចយូដាមែនឬព្រះយេស៊ូវមានព្រះបន្ទូលតបថាលោកទេតាដែលមានប្រសាសន៍ដូច្នេះពួកនាយកបូជាចារ្យបានយករឿងជាច្រើនមកចោទប្រកាន់ព្រះយេស៊ូវលោកពីឡាតសួរព្រះអង្គម្ដងទៀតថាហេតុដូចម្ដេចបានជាអ្នកមិនឆ្លើយអ្វីសោះដូច្នេះអ្នកមិនឮពាក្យទាំងប៉ុន្មានដែលគេចោទប្រកាន់អ្នកទេឬព្រះយេស៊ូវពុំបានឆ្លើយតបទៀតឡើយជាហេតុនាំឲ្យលោកពីឡាតមានឆ្ងល់ជាខ្លាំងលោកពីឡាតកាត់ទោសប្រហារជីវិតព្រះយេស៊ូវជារៀងរាល់ឆ្នាំក្នុងឱកាសបុណ្យចម្លងលោកពីឡាតតែងលែងអ្នកទោសម្នាក់តាមពាក្យសុំរបស់បណ្ដាជនមានបុរសម្នាក់ឈ្មោះបារាបាសជាប់ឃុំឃាំងជាមួយពួកបាសបោដែលសម្លាប់មនុស្សម្នាក់នៅពេលកើតចលាចលបណ្ដាជននាំគ្នាឡើងទៅជួបលោកពីឡាតសូមឲ្យលោកដោះលែងអ្នកទោសម្នាក់តាមទម្លាប់ដែលលោកធ្លាប់អនុគ្រោះដល់គេលោកពីឡាតមានប្រសាសន៍សួរថាតើអ្នករាល់គ្នាចង់ឲ្យខ្ញុំដោះលែងស្ដេចយូដាឬលោកមានប្រសាសន៍ដូច្នេះមកពីលោកជ្រាបថាពួកនាយកបូជាចារ្យបញ្ជូនព្រះយេស៊ូវមកលោកព្រោះពួកគេមានចិត្តច្រណែនពួកនាយកបូជាចារ្យនាំគ្នាបញ្ចុះបញ្ចោបណ្ដាជនសូមឲ្យលោកពីឡាតដោះលែងបារាបាសវិញលោកពីឡាតមានប្រសាសន៍ទៅគេម្ដងទៀតថាបើដូច្នេះតើអ្នករាល់គ្នាចង់ឲ្យខ្ញុំធ្វើអ្វីដល់អ្នកដែលអ្នករាល់គ្នាហៅថាស្ដេចយូដានេះគេស្រែកឡើងថាតាមទៅលោកពីឡាតសួរថាតើអ្នកនេះបានប្រព្រឹត្តអំពើអាក្រក់អ្វីប៉ុន្តែគេនាំគ្នាស្រែកកាន់តែខ្លាំងឡើងថា
ឆ្កាងជើងលោកពីឡាតចង់បំពេញចិត្តបណ្ដាជនក៏ដោះលែងបារាបាស់បន្ទាប់ពីបញ្ជាឲ្យគេវាយព្រះយេស៊ូវនិងរំពាត់រួចហើយលោកប្រគល់ទៅឲ្យគេឆ្កាងទាហានមើលងាយនឹងធ្វើបាបព្រះយេស៊ូវពួកទាហានបណ្ដើរព្រះយេស៊ូវទៅក្នុងទីធ្លាបន្ទាយហើយហៅកងទាហានទាំងមូលមកគេយកអាវពណ៌ក្រហមទុំមកពាក់ឲ្យព្រះអង្គរួចយកបន្លាមកក្រងធ្វើភួងបំពាក់ជាមកុដលើព្រះសិរសាព្រះអង្គគេក៏នាំគ្នាសំពះព្រះអង្គទាំងពលថាសូមគោរពថ្វាយបង្គំស្ដេចយូដាគេយកផ្ដៅវាយព្រះសិរសាព្រះអង្គគេស្ដោះទឹកមាត់ដាក់ព្រះអង្គព្រមទាំងលុតជង្គង់ថ្វាយបង្គំព្រះអង្គថែមទៀតផងក្រោយពីបានប្រមាថមើលងាយព្រះអង្គរួចហើយពួកគេដោះអាវពណ៌ក្រហមចេញយកព្រះពស់របស់ព្រះអង្គមកពាក់ថ្វាយព្រះអង្គវិញហើយបណ្ដើរយកទៅឆ្កាងគេឆ្កាងព្រះយេស៊ូវពេលនោះមានបុរសម្នាក់ជាអ្នកស្រុកគិរ៉ែនត្រឡប់មកពីចំការគេចាប់បង្ខំគាត់ឲ្យលីឈើឆ្កាងរបស់ព្រះយេស៊ូវអ្នកនោះឈ្មោះស៊ីម៉ូនជាឪពុករបស់អាឡិចសង់និងរូភុសគេបណ្ដើរព្រះយេស៊ូវមកដល់កន្លែងមួយឈ្មោះកលកូថាដែលប្រែថាភ្នំលលាក្បាលគេយកស្រាទំពាំងបាយជូរលាយជាមួយគ្រឿងញៀនម្យ៉ាងមកថ្វាយព្រះអង្គសោយប៉ុន្តែព្រះអង្គពុំបានសោយទេគេក៏ឆ្កាងព្រះអង្គហើយយកសម្លៀកបំពាក់របស់ព្រះអង្គមកចាប់ឆ្នោតចែកគ្នាគេឆ្កាងព្រះអង្គនៅម៉ោង9ព្រឹកគេសរសេរប្រកាសអំពីហេតុដែលគេធ្វើទោសព្រះអង្គថាស្ដេចជនជាតិយូដាគេក៏បានឆ្កាងចៅព្រៃពីរនាក់ជាមួយព្រះយេស៊ូវដែរម្នាក់នៅខាងស្ដាំព្រះអង្គម្នាក់ទៀតនៅខាងឆ្វេងព្រះអង្គហេតុការនេះកើតឡើងស្របតាមសេចក្តីដែលមានចែងទុកក្នុងគម្ពីរថាព្រះអង្គត្រូវគេរាប់បញ្ចូលជាមួយមនុស្សអាក្រក់មនុស្សម្នាដើរកាត់តាមនោះប្រមាថមើលងាយព្រះអង្គទាំងក្រវីក្បាលដាក់ព្រះអង្គនិងពោលថាណែអ្នករស់ព្រះវិហារហើយសង់ឡើងវិញតែ3ថ្ងៃអើយសង់គ្រោះខ្លួនឯងទៅអញ្ជើញចុះពីឈើឆ្កាងមករីឯពួកនាយកបូជាចារ្យនិងបណ្ឌិតខាងវិន័យក៏និយាយគ្នាចំអកឲ្យព្រះអង្គដូចគេដែរពួកគេពោលថាគាត់បានសង់គ្រោះអ្នកឯទៀតឯទៀតតែមិនអាចសង់គ្រោះខ្លួនឯងបានទេសូមព្រះគ្រីស្ទជាស្ដេចអ៊ីស្រាអែលអញ្ជើញចុះពីឈើឆ្កាងឥឡូវនេះមកដើម្បីឲ្យយើងឃើញនិងជឿផងអ្នកដែលជាប់ឆ្កាងជាមួយព្រះយេស៊ូវក៏ជេរប្រមាថព្រះអង្គដែរព្រះយេស៊ូវសោយតិវង្គតនៅពេលថ្ងៃត្រង់ស្រាប់តែផែនដីទាំងមូលងងឹតសូន្យរហូតដល់ម៉ោង3រសៀល
នៅវេលាម៉ោង3រសៀលព្រះយេស៊ូវស្រែកអង្វរខ្លាំងខ្លាំងថាអេឡយអេឡយឡាម៉ាសាបាក់ថានីពាក្យនេះប្រែថាអោព្រះនៃទូលបង្គំព្រះនៃទូលបង្គំអើយហេតុអ្វីបានជាព្រះអង្គបោះបង់ទូលបង្គំចោលដូច្នេះអ្នកខ្លះឈរនៅទីនោះបានឮព្រះបន្ទូលរបស់ព្រះអង្គក៏ពោលថាឃើញទេគាត់ហៅលោកអេលីមានម្នាក់រត់ទៅយកសារាយស្ងួតជ្រលក់ទឹកខ្មេះជោករុំជាប់នៅចុងត្រែងមួយដើមហុចថ្វាយព្រះអង្គសោយទាំងពោលថាចាំមើលមើលតើលោកអេលីមកយកគាត់ចុះពីឈើឆ្កាងឬទេរីឯព្រះយេស៊ូវវិញទ្រង់បន្លឺព្រះសូរសៀងយ៉ាងខ្លាំងរួចរលត់វិញ្ញាណទៅវាំងនូននៅក្នុងព្រះវិហាររហែកជាពីរតាំងពីលើរហូតដល់ក្រោមនាយទាហានរ៉ូម៉ាំងដែលឈរនៅខាងមុខព្រះយេស៊ូវឃើញព្រះអង្គរលត់វិញ្ញាណរបៀបនេះក៏ពោលឡើងថាបរោះនេះពិតជាព្រះបតារបស់ព្រះជាម្ចាស់មែនមានស្ត្រីស្ត្រីខ្លះទៀតមើលពីចម្ងាយក្នុងចំណោមស្ត្រីទាំងនោះមាននាងម៉ារីជាអ្នកស្រុកម៉ាដាឡានាងម៉ារីជាម្ដាយរបស់យ៉ាកុបតូចនិងយ៉ូសេព្រមទាំងនាងសាឡូមេផងស្ត្រីទាំងនោះមកជាមួយហើយបម្រើព្រះអង្គតាំងពីព្រះអង្គនៅស្រុកកាលីលេម្លេះមានស្ត្រីឯទៀតឯទៀតជាច្រើនបានឡើងមកក្រុងយេរូសាឡឹមជាមួយព្រះអង្គដែរការបញ្ចុះព្រះសពព្រះយេស៊ូវថ្ងៃនោះជាថ្ងៃដែលគេរៀបចំបុណ្យចម្លងគឺមួយថ្ងៃមុនថ្ងៃសាប់ម៉ាត់លុះដល់ល្ងាចលោកយ៉ូសែបជាអ្នកស្រុកអារីម៉ាថេមកដល់លោកជាសមាជិកដែលមានកេរ្តិ៍ឈ្មោះល្អក្នុងក្រុមប្រឹក្សាជាន់ខ្ពស់ហើយលោកក៏រងចាំព្រះរាជរបស់ព្រះជាម្ចាស់ដែរលោកមានចិត្តក្លាហានហ៊ានទៅជួបលោកពីឡាតសុំយកព្រះសពព្រះយេស៊ូវលោកពីឡាតនឹកឆ្ងល់ណាស់ដោយឮថាព្រះយេស៊ូវសោយទីវង្គតយ៉ាងឆាប់ដូច្នេះលោកហើយនាយទាហានមកសួរឲ្យដឹងថាព្រះយេស៊ូវសោយទីវង្គតយូរហើយឬបន្ទាប់ពីបានទទួលសេចក្តីរាយការណ៍ពីនាយទាហានរួចហើយលោកក៏អនុញ្ញាតឲ្យគេប្រគល់ព្រះសពទៅលោកយ៉ូសែបលោកយ៉ូសែបទិញក្រណាត់ផាឌិបលោកយកព្រះសពព្រះយេស៊ូវចុះពីឈើឆ្កាងហើយរុំនឹងក្រណាត់រួចដាក់ក្នុងរូងថ្មមួយដែលគេដាប់ធ្វើជាផ្នូរបន្ទាប់មកលោកប្រមៀលថ្មមួយដុំបិទមាត់ផ្នូរនាងម៉ារីជាអ្នកស្រុកម៉ាដាឡានិងនាងម៉ារីជាម្ដាយយ៉ូសេនាំគ្នាមើលកន្លែងដែលគេបញ្ចុះព្រះសពព្រះអង្គ